Hello សួស្តីគ្នាយើងទាំងអស់គ្នាសម្រាប់អ្នកដែលគាត់ស្រឡាញ់ហើយនឹងចូលចិត្តវិស័យ game Clash Clans ថ្ងៃនេះadmin មាន account clan មួយគឺ Town Hall 13 level ស្ដាច់វាគឺល្មមមកអាចយើងលេងបានសម្រាប់អ្នកដែលគាត់ទៅតែរៀនលេងដំបូងឬក៏គាត់យកទៅដើម្បីវាយពលវាយនេះមកល្មមលេងហើយចំពោះ account នេះវាមាន skin king មួយមាន skin ទៀតទាំងអស់ពីរ skin ហើយនឹងវ៉ាដែលគឺវាមានទេគឺក៏អត់ដែរហើយចំពោះប្រភេទ account នេះគឺវាអត់មាន discount ទេហើយកាក់ wallet គឺនៅសល់283ទៀតដែលគ្នាយើងអាចយកទៅគឺលេងបានម៉ាក់អែមហើយចំពោះតម្លៃ account នេះគឺក៏តម្លៃល្អដែរតម្លៃវាត្រឹមតែ8រៀលតែប៉ុណ្ណោះសម្រាប់គ្នាយើងដែលគាត់ត្រូវការអីអាចតាក់ទងមក admin បាន។